cái này lực này chia đã mua cho mua thà còn thân nẹ chia đã nước non và chia đã nó cứ non cá non miền bị khổ pram rồi bỏ ăn luôn mình muốn để bận bàn bị khổ thằng pram rồi bỏ ăn nó mình muốn để bận bàn cho tới cắt sọc cắt phum nó cắt cái lại mục vàng là bỏ bị chia nó khơi cái chập tròn chào ច្រើនមានចំណងចងជាប់ស្លាប់ស្អីស្លាប់អីចឹងតែនៅក្នុងកណ្ដោះពិខុទាំង 5 រយព្រះអង្គឃើញអញ្ចឹងកើតការណិតមេត្តាចំពោះពពួកចៅទាំងនឹងថាត្រូវរងទុក្ខលំបាកអីចឹងតែពេលត្រឡប់ទៅកាន់វត្តចេតពុនវិញបានក្រាបទូលសក្តិនៅចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូរៀបរាប់ថាបបិទ្ធព្រះអង្គនៅចម្រើនខ្ញុំព្រះអង្គពេលដែលទៅបិណ្ឌបាតនឹងឃើញពពួក ចៅនឹងត្រូវគេចាប់ចងលម្បាក់សັບគ្រប់បែបយ៉ាងនឹងជាប់ចំណងនៅក្នុងពន្ធនាគារនឹងលម្បាក់ក្រៃលែងណាស់បានក្នុងការនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រកាសសម្ដែងថាមនីយវិខុទាំងឡាយការដែលពពួកចៅជាប់ចំណងបែបហ្នឹងមិនមែនជាចំណងដ៏មមមិនមែនជាចំណងដ៏ប្រសើរទេចំណងហ្នឹងគង់តែគេស្រាយបានគេផុតបានបាន ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកពីអតីតជាតិមកក្នុងកាលនោះព្រះព្រំពោធិសត្វព្រះអង្គបានមានភរិយាមានភរិយាហើយមានបុត្ររស់នៅក្នុងភូមិនិគមមួយចឹងតែប្រកបកិច្ចការងារចិញ្ចឹមជីវិតធម្មតាចឹងតែដល់ពេលនៅជាមួយភរិយានឹងយូរទៅបរោះជាមេនុបនឹងកើតការនឿយណាយក្នុងការគ្រប់គ្រងផ្ទះ ចង់តំបីចេញចាក់ផ្ទះទៅទៅបួសជាតបអស់អីស្អីក្នុងព្រៃសុំភរិយានឹងសុំម្ដងពីរដងភរិយាចេះតែខួតថានៅពេលនេះខ្ញុំកំពុងពើពោះចំពុងមានគោអ្នកកំអាតតាន់ចេញចាក់ចោលខ្ញុំអីចាំខ្ញុំបសោតបត់បសោតអីហើយទៅសុំអ្នកចេញចាក់ចោលខ្ញុំអីទៅបានខ្ញុំអាចចិញ្ចឹមបត់ចិញ្ចឹមភរិយានឹងបាន បរោះជាមេនុបនឹងក៏នៅមរយៈទៀតចឹងទៅក្រោយមកទៀតនៅពេលដែលបុត្រនឹងប្រសូតហើយបរោះនឹងក៏សូមភរិយានឹងម្ដងទៀតថាមនីនាងខ្ញុំសូមទៅបុះហើយទ្រព្យសម្បត្តិអីសពគ្រប់បែបយ៉ាងកែកកនឹងខ្ញុំប្រគល់ឲ្យនាងហើយចូលនាងគ្រប់គ្រងផ្ទះចិញ្ចឹមបុត្រអីនឹងចោះមើលថែទាំបុត្រភរិយានឹងក៏បានខាត់ទៅទៀតថា មនីបងជាស្វាមីចូលអ្នកកំអាតន់ទៅចោលខ្ញុំអីនៅពេលនេះបុត្ររបស់យើងនៅតូចនៅកំពុងតែបើកដោះចាំឲ្យបុត្ររបស់យើងផ្ដាច់ដោះផ្ដាច់អីសិនចឹងទៅសូមអ្នកចេញចាក់ចោលចឹងទៅມັນជាការនៅយូរអីប្រមាណទេបរោះហ្នឹងក៏នៅព្រមតាមកងរបស់ភរិយាចឹងទៅដល់ពេលដែល បត់នឹងឯងផ្ដាច់ដោះផ្ដាច់អីបានចឹងទៅលែងឈប់អឹមទឹកដោះអីទៀតចឹងទៅក៏បរោះនឹងរៀបសំភរិយានឹងដើម្បីចេញចាក់បួសជាអីសីនឹងទៀតភរិយានឹងបានមានតាំងគោនឹងកូនទី2មកទៀតចឹងទៅនៅក្នុងការនោះភរិយានឹងក៏ខាត់បរោះនឹងអីសັບគ្រប់បែបយ៉ាងចឹងទៅបរោះនឹងចេះតែគិតថា រោគវិធីសាស្ត្រយ៉ាងណាតាំងចិត្តយ៉ាងណាដើម្បីបានចេញចាក់ផ្ទះបានដើម្បីទៅបួសប្រកាសគ្រប់គ្រងផ្ទះលំបាកអីសពគ្រប់បែបយ៉ាងចឹងទៅក៏ដាច់ចិត្តថាទៅនឹងមិនប្រាប់ភរិយាអីទេនាំគ្នានាំពេលដែលភរិយាបុត្រនឹងសម្រាប់លក់ក្នុងពេលរាត្រីស្ងាត់ចឹងទៅក៏ចេញចាក់ផ្ទះទៅបួសជាអសីបាត់ចឹងទៅនៅពេលដែលចេញចាក់ផ្ទះទៅបួសជាអសីហើយ បរោះនឹងអីសៃនឹងបានពូថាអូសក្តីសុខណាស់ណោមានសក្តីសុខណាស់ណោចំណងដ៏មមដែលបរោះនឹងលើកឡើងនឹងគឺចំណងបុតចំណងភរិយាចំណងទ្របនេះចំណងមមណាស់ចំណងដែលគេចងគេចាប់ចងដែលខ្សែពូគេដាក់ខ្នោះដាក់អីក៏គង់ដែលគេដោះលែងក៏គង់ដែលគេស្រាយបានប៉ុន្តែចំណងនេះជាចំណងដែលអ្នកប្រាជ្ញទាំងឡាយបណ្ឌិតទាំងឡាយនឹងឯង បានធ្លាប់ចិញ្ចាក់ហើយប៉ុន្តែអ្នកដែលមិនមានបញ្ញាមិនបានសិក្សានឹងមិនងាយនឹងចិញ្ចាក់ចំណងទាំងអស់នឹងទេ្វ្វីត្បិតតែចំណងនឹង
mưa mình khơi thay chưa chầm non mén cứ chầm non trọt cái đây chầm non bọt cái đây phải gì cái đây nưng chọn bọc cồn na để mình miền bắc nhà nưng nơi nông sản sản ra vọt nưng trải đồng cột từ mực nông sản sản ra vọt nưng ai nơi nông bây giờ đó nưng cái chàng ao rum một pì để cả để chụp chụp bẹ nơi trọt sầm bát cái đây bọt phải gì cái đây nưng chia cái tập cái chợ bò ความไม่กระเพิดแม้นปัญไตประสันจีบกกลได้ชีเนปัฒนาดำใบบำเพ็ญในในขมิบบาดำใบมันเงี้ยดังเจนพอดีเบอร์บกกลอดเบียนปัญญามันเรียนดังเจนพอดตอนแต่บกกลดังเบียนปัญญาปรังปลายตุ่มลูกในจำนองดังไตเติบอาเจนพอดบานปัญญาจำนองดอกเตยกิทายจำนองม่วมดอกจำนองจองเด็กสายจำนองจองดอยดักนาดักเอยังนาสับครุบแบบยังทวีบันไดจำนองนั่งมัวเอยังนาก็กงกิสไรบานปลูกกิมือเคยกิจจะบานกิกาดบานบันไดจำนองตรอบจำนองบดจำนองแพร่เยี่ยนี่มันเงยหนึ่งบกกลสไรบานที่ตอนแต่บกกลเมียนปัญญาปรังไพรเชียร์ยิมเต้เติบอัดสไรบานโดยจีแปรปรมปูริสันจังได้ปะอังตมรอมได้ปะอังเจนจะนโกเติบบูให้บานตระดังจีประสมาสามพนั่นคือพระองค์กัดบางในจำนองหนึ่งไอจำนองบทจำนองเพื่ออะไรยี่จำนองตรอบสมบัติได้พระองค์กงในขนมกากรุบกรงรีดบาลังนั่งหนึ่งบานตรอบสมบัติจีสุดาจักรปอตรีไอสอบกรุบแบบยังพันใต้พระองค์กระทานั่งมันเจียสระมันเจียไปยาวเจ้คือพระองค์สไปน์เริกบารมีดำใบตระดังในสามาสามปูที่เงี้ยดำใบสระสรองชีวิตสัตว์เตยจังพระองค์บานจันจับจะเตยบูจันทักบานสำหรับทัวบานสระสรองชีวิตมนุษย์บานอริพอดจะตกสลบไปเจียดนังหมกเวงขนมกาเนาะบาร์ร้องได้จันส่งบุปผลจันจับจะเตยบูนบานมาเจียแปรสมาสามปูบารมีครูในยืนไอจำนายเพื่ออะไรเยอะขนมกาเนาะไอบานมาเจียเรียฮอลล์เมียดาจำนายบทขนมกาโนไอ้บานโมจิปราธิฮอลโกมานไอ้สมอะนโมตันี